សួស្តីលោកអ្នកនាងម្នាក់ស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃអង្គារ13កើតខែអាសត់ឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី3ខែតុលាគ្រិស្តសករាជ2017ចាស់លោកអ្នកនាងនិងម្នាក់ស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នាទីសំឡេងរំដោះជាតិខ្មែរដល់ថ្ងៃនេះកញ្ញាច័ន្ទលក្ខិណានឹងលើកយកអត្ថបទវិភាគរបស់លោកទិតសានីមកអានជូនស្ដាប់ចាស់តាមដល់នាទីសៀវភៅខ្មែរដែលលោកសានសវត្តនឹងយកអត្ថបទសិក្សាស្ដីពីអរិយធម៌ខ្មែរនិពន្ធដោយលោកលីធៀនតេងមកអានជូនស្ដាប់ចាស់បន្តមកទៀតមាននាទីតន្ត្រីប្រចាំថ្ងៃរួចហើយមាននាទីសង្គមវិទ្យារៀបរៀងដោយលោកខេងខេមរៈដោយលោកនៅបន្តអានតបតស្ដីពីកម្ពុជាក្រោមខ្មែរនិងវិបត្តិអន្តរជាតិនាទីព្រះពុទ្ធសាសនាសម្ដែងដោយព្រះតេជគុណសានសុជារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីសំឡេងរំដោះជាតិខ្មែរដោយថ្ងៃនេះកញ្ញាច័ន្ទលក្ខិណានឹងលើកយកអត្ថបទវិភាគរបស់លោកទិតសានីសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅប្រទេសស្វីសមានចំណងជើងថាតើជួងមរណៈបន្លឺឡើងដើម្បីនរណានាងខ្ញុំច័ន្ទលក្ខិណានឹងលើកយកអត្ថបទវិភាគរបស់លោកទិតសានីមកអានជូនអស់លោកអ្នកនាងកញ្ញាស្ដាប់ក្រោមចំណងជើងថាតើជួងមរណៈបន្លឺឡើងសម្រាប់អ្នកណាចាដើម្បីឲ្យកាន់តែច្បាស់នោះសូមចូលរួមតាមដានស្ដាប់ដូចតទៅនៅឆ្នាំ1953នៅពេលដែលសម្ដេចនរោត្តមសីហនុជួបលោក Foster Dulles គឺនៅពេលដែលព្រះអង្គធ្វើព្រះរាជបូជនីយកិច្ចដើម្បីទាមទារឯករាជ្យពីបារាំងប្រមុខការទូតសហរដ្ឋអាមេរិកនេះបានទូលព្រះអង្គថាផុតពីបារាំងទៅស្រុកខ្មែរនឹងធ្លាក់ទៅក្នុងកណ្ដាប់ដៃកុម្មុយនីសជាពំខានកាលសម័យនោះយើងពុំអាចជឿពាក្យសម្ដីរបស់ពួកចក្រពត្តិនិយមអាមេរិកនិងពួកអាណានិគមនិយមបារាំងបានឡើយនៅពេលថ្មីៗនេះទើបយើងដឹងយ៉ាងច្បាស់ថាពួកចក្រពត្តិទាំងនោះដែលកត់ត្រាដំណើរប្រវត្តិសាស្ត្រខ្មែរយ៉ាងម៉ត់ចត់មិនមែនសុទ្ធតែជាអ្វីដែលខ្មែរនិយមចិននិងយួនសន្មតថាសុទ្ធតែជាអ្នកដែលមិនយល់ពីប្រវត្តិសាស្ត្រខ្មែរនោះឡើយបន្ទាប់ពីពួកខ្មែរក្រហមបានដេញពួកប្រចាំប្រទេសអស់នៅខែមេសាឆ្នាំ1975ហើយសម្រាប់ខ្មែរអស់ជិត3លានអ្នកនិងប្រឡាយជីវិតបញ្ញវន្តស្ទើរផុតពូជស្រុកខ្មែរត្រូវយួនឈ្លានពានទឹកដីនៅថ្ងៃទី7ខែមករាឆ្នាំ1979ពួកយួនបានដាក់បន្ទប់ពួកខ្មែរក្រហមមួយក្រុមទៀតឲ្យត្រួតត្រាស្រុកខ្មែរហើយរហូតដល់ស្រុកខ្មែរនិងប្រជាពលរដ្ឋខ្មែរសឹងតែរលាយរលត់អស់ឥឡូវនេះដល់វេនមហាយជនសាជាថ្មីទៀតហើយទោះជាយ៉ាងណាក្តីគឺគ្រាន់តែចេញពីពួកកុម្មុយនីសឈ្លានពានទឹកដីមួយទៅកុម្មុយនីសឈ្លានពានទឹកដីមួយទៀតប៉ុណ្ណោះពលគឺចេញពីខ្មែរក្រហមមួយទៅក្រុមខ្មែរក្រហមមួយទៀតព្រោះថាពុំមែនជាការរំដោះមែនទែនអ្វីនោះឡើយការរំដោះមែនទែនគឺការរំដោះដែលនាំទៅរកសេរីភាពនិងឯករាជ្យពិតប្រាកដដូចនៅពេលដែលអង្គការសហប្រជាជាតិបានចុះមកធ្វើអន្តរាគមន៍នៅកម្ពុជាក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ប៉ុន្តែជាអកុសលរំដោះបានតែមួយភ្លែតប៉ុណ្ណោះព្រោះអ្នកដឹកនាំខ្មែរឱកាសនិយមនៅពេលនោះបានប្រគល់អំណាចទៅឲ្យយួនវិញជាបន្ទាន់ក្រោមពាក្យស្លោកថារួបរួមជាតិដើម្បីជៀសវាងការប៉ុនប៉ងធ្វើអបគមរបស់ពួកចរន្តឈ្នះឈ្នះដែលយួនបង្កើតបើនិយាយឲ្យចំការរំដោះពិតប្រាកដគឺការរំដោះខ្លួនចេញពីអាណានិគមយួននិងចិនដែលខ្លាចខ្មែរខ្លាចទីជាប្រទេសប្រជាធិបតេយ្យសេរីមួយដ៏ខ្លាំងក្លាហើយអាចនាំតំបន់ទាំងមូលឲ្យទៅជាប្រទេសសេរីទាំងអស់ហេតុដូច្នេះហើយបានជាសត្រូវធំរបស់ពួកគេគឺបញ្ញវន្តខ្មែរនិយមប្រចាំប្រទេសបញ្ញវន្តទាំងនោះច្រើនតែជាអ្នកប្រជាធិបតេយ្យ
nâng nẹ nì dũng tu sản vị chìa mà nụ nì dũng, tạm bài bạch châm bạch tế, lợi lên tại bà nhà văn cùng mình đi mua chùm nguồn, đại riêng nơi xã khó vị chìa lại bà ráng, có bất mẹn tại đại chân nâng dũng cùng mình đi, bàn âu tiếng nâng ô bạch thăm tục xâm rạp vô tọc cả ta rồi bác bụ kê. Tâm rộng bàn đăng khá luôn, ở vầy cơ chì rột bê lạc ác tử hài. Đại chân này khơi thả, nâng bê nì, ca rộng đọc chiệt nơi tay chìa cách ca đại khám ái, trái thơ tiền mũ đọt đài. Bước nẹ đặt ngom khám ái tranh bào chấn nâng dùn cứ rồi hột một đoàn bê bạc bạc trắng cho sợ phía bằng cục tực phía sọc cho bạc, ôi bộ con chẳng công mần ní nơi à nạp tì bàm. Bạn tài bà ta mơ tớ, ca rộng đọc sọc khám ái mà đoàn ní, bà hai chìa ca bị bạc ná. Bước phán ca rộng bọc bộ Ananikum thầm mây mặt đoàn ní, cứ bằng hai ở ốc mai tay mặt đoàn. Tuốt tam rồi dạ sân kìm bật mốc, rồi chùm hò cả đấy, bố cứ sân kìm rồi viên bọn bọn công mình đi tàng bí, đã chôn ca chết sật trời đứng khả nế, chôn ca xa hạ ca khả nế thơ bạp khả mai. Bắn tích tiết, nơi bê bật bèng nôn đáy, tớp dương ách đang chụp bạc thả sọc mai, nơi miên chú mua thả chết sọc mai đọc đáy, có bật mèn. Tại bởi chí chôn đại ruột nơi lưu tực đầy khám ai tăng bị đồn ta mốc, nâng ốc miên to từ tiết, cứ miên tài chôn chết chuốn nâng chấn đại tăng luôn kê tha chí khám ai bẩn nọ. Nếu bên ní kê chào xua thà, bắn toa bị bỏ cổ sao bắt đẹp từ áo chào bài thầm mây ruột hỏi, tao miên rương ở với nâng cát miên lạng. Cái rối ca cho hạt tài khá giang một miền nhật rô viên chấn nâng khám ai, nếu bê thầm mây ní, đam bây bỏ cổ ca cực rộng bắt đẹp khám ai, áo tay chấn. Bộ khám ai kinh chế dùn, ở bê chất gần lá sát tà vọt gần lông mộng ní, trời thơ vơ bỏ vọt tà rụp mà đoàn tiết bên chạy thà, bộ kê chiếc sai khang. Nghiến phu chống, cứ mình mến sai khang, nghiến tăng dòng tế, cứ phụ dùn đai miên tâm nổ từ rốt xa hạ rốt Amerik. Dương bàn lứ nâng cung phong lưu bàn to tiết, nữ ca bàn chạy cao cao, ông bí cô trùng hồ bà chẳng. Đạch khát nâng Amerik ní bàn tay tùm nọp tế khăn ông rô viên. Nghiến phu chống, đai chìa chôn cung mình ní đạch khát, ép chân bê kháng nâng nghiến tăng dòng. Nẹ cài tùm rung nì dũng có ách nôm sọc dũng từ rộng trường mệt thầm mây mùi tiệt đài. Phan ca rộng bọc nghiên tàn dũng, đại bác thuyết châm hò, từ rộng bạch châm bạch tế, cứ bọn hai liệp tức đầy khám ai tam rồi dạ, sân kìm rồi viên chấn, nâng Amerik nơi lưu tức đầy khám ai. Bác sân chí Amerik sọc chất thua sân kìm lưu mến, bắn tốt bị cổ rầy kháng chứng, khóm lạc khăn rộp rung chì mùi dùn xe rầy prai khai, sọc dùn tàng mùl, ai tê chìa bật tê xe rầy thất nơi khám chạm bạp ơn trả chiết. Nghĩ chì ca nghiêng mùi đa nghiên tăng giống bị bạc từ tùa dục. Tu chìa, giang nạ cả đấy, nếu bên ní chân trời riêng chăm, sọc mai, ai khai tê chìa tức đầy mùi rộp bạc chân sạch tay mà đòn, tại mình đôi chìa rộp biếp bấm tấm rộp bạc bà ràng tê. Chân chấp đám bao xâm át vọt tầm miên vật châm bà tế, nâng nẹ vật châm bà tế nì dũng bố cứ sật trâu mà nô cùng vị chìa rộp bọc bụ kê. Rì ai, bụ căm mà phị bà, bụng rồi lùi có trái công chát trao phòng đài. Bố cháu vai thầm mấy, trái ca trọc xâm bát rộp bọc bụ tàng nùi, dốc tờ xong prạc rộp bọn đồ lá, cứ chùm nùi ạch xâm nón. Đại kế bán bắt đầu ai khám ai xâm rạp thơ ở với đại bộ kê hai thà, ca ạ phì vọt, bần tái, đại tam ca bất cứ, à nà cột mù lực thán dô thiê đọc thùng. Chúng bố dụ vật chân đam bây ở rô ca nghe thơ, kê khám nhìn chùm rơ ở với tiết, khai bí, trái riêng phía xa chân lại, cứ nâu bê ni hai đại xong giả rô gió, nâng trái chùm nô đại cậu ôn xê tạc cạch ở rô bác xê thạ vị tù, xa mai tùm nợp chinh pinh phòng đài. Rịp riêng đòi lục tất dân nì, nhưng trong chân lạc hình á, xôm ọc côn, xôm chùm rượu bìa. Xâm rác lục nhẹ nhàng đã chăm thuốc ca tùm nhẹ tùm nồng một cam trò nà rụng đọc chật khám ai, xôm chạy tồn tam được dạy email. KNLM pipon.com@gmail.com ឬ ក៏ ទំនាក់ ទំនាក់ទំនង តាម បណ្ដាញ សង្គម Facebook គឺ មាន ឈ្មោះ ថា ចលនា រំដោះ ជាតិ ខ្មែរ ខ្មែរ ឯងណា ណា ណា
ียบสู้อ๋อลุงในเนียงมันจะสดับไปชุกไม้ปีภูมิโลกจิตีกรุบราบานกาปีไงจันสมัยนี้ยมบาทบานจุมเรียบท่าหนึ่งเลิกโยกอัตบัดมุ่ยรบบอลโลอูซ้ำหรืออูสมเอือเจ้าก็มันประกาศท่าชั่วไอจังเมนหรือเหม็นเต้ได้โลกบานอ้างท่าสดักไซฮานุผมเม้นจะโกนขมายผมเม้นจะเรียกจะบดระบบประบาดสรามรัฐหนึ่งเปรียมาสัตยานี้โกสมานรีรัตตายจะโกนยุนดาวฮูจิมิงฮาวเงียงไอกบบันยกเมาเอาจินจำยกเมาอ่านมันต่อจุนสดังมาขนองอัตบัดสเซจีภาษาอังกฤษกราวมจำนองเจิงท่า King's Business ได้ขยมบันปลายทามุกระบอหรืออาชีพเธอสดังนู้มีอาอ้างท่าโลกซึมว่าจียุนจีคลาหรือว่าโฮจิมิงหายจีพระกำนันเจ็ดหรือว่ามหาสัตยานีโกสมะเนี่ยเสียอัตบันนี่อาอ้างท่าโลกซึมว่าได้จีจงเผาหรือว่าประบาดซีสวัตมณีวังบันลุยดัตนำตกน้องกริยาสงเอ๋ยหนึ่งตึกตายทวายมิจฉาสรามฤทธิ์บันดาลเอาโลกลึงงอบเลงประกาเพลเพิดกาพร้อมแต่งบานอาอ้างเทธาโกสมะเชียสไรอามินเมียนโกนเมียนอำนาจนางจิจารติดดาลโรคเชื้อปุ่มบานบ่าหายก็เมียนกาสเซกาละปาริชัดมันตรำเต้าโดยเชียสเซทานเอาทงไงที่สามสมุยตุลามาปันผมบุญรวยมาไฟปีตรงสรามฤทธิ์หนึ่งพระองค์มาจ้าโกสมะดาวตามกาบรรจงบรรจุรบสมวาบานรถตนเอาจมูกขี้ไอเกียนสวายขนงสรกกุกี้ขายกันดาวนงบานประสดสดเสียนุเจียบบดในการนี้บานเพื่อเอาไปเรียเจียเตรียมออประตีอย่างคลั่งหายก็เยี่ยงตามประตีแนงเนวีตัวตัวประหนัดดาตลับหมอกแวงเอาพรมเป่งวิ่งตรงนี้ก็ข้อปรัชญาประบาดมณีวังลางซอยเรียกนชนามาปันประมุนร้อยมาไพ่พรมปีพระองค์ปุ่มเมนเจสไนซอยเรียกนชนามาปันประมุนร้อยมาไพ่ปีนุลาเอ๋ยดาลอาอังธาประบาดสรามฤทธิ์กาตึกโนมไพ่ให้เต้าทนามสุมวาบรรดาลอยลึงมรณะนุก็ข้อตีดเพราะประบาดสรามฤทธิ์กล่าวปีเมียนสไนเซียนุเจียบดหายนามีนบทตราบทไตรใบเนี่ยที่คือพระองค์มาจ้านรดำวิจารานรดำปริยาสาวพันหนึ่งนรดำสิริวัตรดาวกาปีเนี่ยมันเนียงเซิงเซิงขี้เนี่ยติดพองครับเป็นนี่ก็นามีนจำหน่อยมุ่ยจำนวนที่ได้เครียดง่ายปีกาเป็ดหรือปีกำหนดตราได้ยืมมีนอันหนึ่งเมนอันหนึ่งเหม็นเหม็นช่อมก็มันประกอบหนองจัดกระต่ายสดับเต้าเวดโดยเชียกาตายประลอมโลกดมเร้าสถานกาแต่ปนองดมใบกมอยมิดเนสดับกันตายสเตสเตอร์ขนองเจ็ดสรปิสรปิลปีกาเป็ดขยมสมมินบรรตอโยกเรื่องนี้หมอกอ่านจูนโลกในเนียงสดับเตียดลายเมนเทนเมนเนสไรเมเนะเนาโดยเชียเท็กซัสทลับบันโยกเรื่องสไตเซียนุแบบนี้มาอุนิเยปรับหายก่อนเยื้องก็บานน้ำโยมาจับสายแต่เติบแต่หนึ่งจับสายบานเพี้ยตีมุ้ยสายหลังเนี่ยใส่รูปนุก็ประยับประยับตุลสับมาปรับท่าส้มกลมโยกเพี้ยบันต่อมาจับสายได้คาดเพราะเกิดคลาดเมียนปัญหาว่าอาจหนึ่งคลาดเมียนเรื่องใดกระดำหรืออย่างนานุหายก็อาจหนึ่งมันเม้นเจียกาเป็ดเจียเรื่องดลือต่อต่อเขียนเมาด้วยเชียงบานจำเรียบจานดอกหายสไตเซียโนเจียมโนดาเมียนแตงสกเดลอแตงสกเดลอักระนกนองคลุ้นแต่สำหรับคลุ้นเชียงมาอำเภออักระหรือบ่อพระองค์บานลุบบำบัดอำเภอละอได้ทุลับเมียนจำพวกประเทศเจียดขมายเยอะอ๋อเขียนสอลพระองค์เจียสไตจะระบบขมายเพราะหลังซอยเรียกดอลตะปีดองแต่อำเภอหนึ่งจมโฮคลาระบอบเปรียงมันก็บัดอย่างทุ่นทุ่งจมพัวจีดปนขมายระบอบเปรียงบัดเส้นจีเปรียงเจียขมายเมนุสไตเซียนุไอเดย์ลวกบานจีจรานตัวสวัสด์ก
ក្រោយដល់បាននាំអាចឲ្យកើតជាសង្គ្រាមប្រឆាំងប្រជាពលរដ្ឋខ្មែរពីឆ្នាំ1970ដល់75ហើយសុំក្រុមក្នុងការធ្វើវាលពិឃាតនៅកម្ពុជារបស់ពួកខ្មែរក្រហមដែលខ្លះថាមានយួននៅពីលើក្បាលពួកវាផងបណ្ដាលឲ្យខ្មែរមួយចំហៀងនគរស្លាប់ចោលកូនប្រពន្ធប្តីសីក្នុងរយៈពេលតែ3ឆ្នាំ8ខែនោះខ្មែរយើងមិនគួរលើកលែងទោសឲ្យអក្រិតជនខូចរូបនេះទេព្រោះតែចង់សងសឹកពួកសាធារណរដ្ឋនិយមមែនឬទេបានជាព្រះអង្គធ្វើដូច្នោះការពិតបានស្លាប់តាមស្ដេចរូបនេះទៅហើយកាលពីថ្ងៃទី15តុលាឆ្នាំ2012ដូច្នេះសូមឲ្យវាចប់តែត្រឹមនេះទៅចុះអលូននាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទបានប្រទះនៅសុភៅរបស់លោកលីធៀមតេងឈ្មោះសិក្សាសង្ខេបអំពីអរិយធម៌ខ្មែរដើម្បីឲ្យខ្មែរដែលសពថ្ងៃមួយភាកធំបានវងវែងផិនភាំងលែងដឹងទឺតំបន់កាន់តែខ្លាំងទៅហើយនោះគឺស្ទើរតែលែងដឹងអស់ទៅហើយថាខ្លួនជាអ្នកណាពិតប្រាកដខ្ញុំសូមលើកយកអត្ថបទរបស់លោកលីធៀមតេងនេះមកអានជូនលោកលីអ្នកស្ដាប់ជំនួសវិញបាទដែលមានសេចក្តីដូចតទៅបពកថាតាមពិតអត្ថបទនេះកើតឡើងដោយការរៀបចំសម្រាប់យកទៅធ្វើជាឧបករណ៍បញ្យលចំពោះអ្នកត្រូវការសិក្សាអរិយធម៌ខ្មែរតាមកម្មវិធីថ្នាក់ទី1នៅមធ្យមភូមិលុះដល់កម្រងនេះប្រមូលបានកាន់តែច្រើនឡើងច្រើនឡើងខ្ញុំក៏យល់ថាគួរតែចងទុកជាឯកសារផ្ទាល់ខ្លួនសម្រាប់នៅពេលដែលត្រូវការស្រាវជ្រាវតទៅទៀតប៉ុន្តែដោយចង់ស្នើនៅស្នាដៃសារល្បងជាអេសេនេះចំពោះមិត្តចំពោះមតិមិត្តភ័ក្តិជាអ្នកស្រាវជ្រាវផងគ្នានិងស្ទងយោបល់អ្នកអានអ្នកសិក្សាទូទៅផងនោះខ្ញុំក៏ដាច់ចិត្តយកស្នាដៃសារល្បងនេះទៅចុះផ្សាយក្នុងទស្សនាវដ្តីអសរសាស្ត្រម្ដងបន្តិចម្ដងបន្តិចចាប់តាំងពីលេខ26ខែមិថុនាគ្រិស្តសករាជ1965ជាបន្តទៅលុះត្រាចប់បន្តមកខ្ញុំក៏បានទទួលសេចក្តីណែនាំបន្ថែមខ្លះអំពីសំណាក់មិត្តភ័ក្តិជាគូដៃក្នុងការស្រាវជ្រាវនិងអំពីសំណាក់អ្នកអានខ្លះដែលមានចិត្តស្រឡាញ់អរិយធម៌ខ្មែរសេចក្តីណែនាំទាំងនេះរឿងរឹតតែធ្វើឲ្យខ្ញុំបានពេញបំណងនេះថែមឡើងទៀតដូច្នេះខ្ញុំសូមលំអោនកាយគោរពអរគុណចំពោះមិត្តភ័ក្តិនិងអស់លោកអ្នកទាំងនោះផងក្រោយដែលប្រមូលបញ្ចូលបន្ថែមសារជាថ្មីម្ដងទៀតរួចហើយខ្ញុំក៏យកទុកមួយអន្លើទៀតព្រោះយល់ថាស្នាដៃសិក្សាស្រាវជ្រាវអំពីក្បួនច្បាប់ប្រវត្តិពង្សាវតារយ៉ាងនេះមិនសមធ្វើដោយងាយងាយនោះទេគួរតែទុកការងារដ៏ធំបែបនេះជូនគណៈកម្មការណាមួយឬអស់លោកអ្នកចេះដឹងជ្រៅជ្រះណាម្នាក់ឲ្យលោកសរសេរឡើងទៅផ្សំប៉ុន្តែមានគំនិតតូចមួយចេះតែដាស់ស្មារតីខ្ញុំថាធម្មតាការស្រាវជ្រាវបើរកឃើញប៉ុណ្ណាមានការយល់ដូចម្តេចត្រូវតែបញ្ចេញទៅសិនដើម្បីជួយជាប្រទីបត្រួតបំភ្លឺឬជាតម្រៃសម្រាប់ផ្ដល់ចំណេះអ្នកស្រាវជ្រាវតទៅទៀតដូច្នេះអ្នកស្រាវជ្រាវត្រូវតែមានសេរីភាពក្នុងការបញ្ចេញយោបល់ខ្លួនជាបណ្ដាទៅក្នុងដំណើរការងារហើយការងារនេះមិនចេះចប់ឡើយបានន័យថាអ្នកស្រាវជ្រាវកាលបើគេឃើញដូចម្តេចត្រូវថាយ៉ាងនោះលុះក្រោយទៅមានហេតុផលធំជាងមុនទៅទៀតក៏អាចទាញយោបល់នោះទៅតាមការឃើញការយល់ថ្មីទៅទៀតដែរស្នាដៃនេះពុំមែនជាក្បួនតម្រាឬថាជាគោលច្បាប់សម្រាប់ឲ្យអនុវត្តដោយខានមិនបាននោះទេតាមពិតគឺគ្រាន់តែជាជំនួយស្មារតីឬថាជាយោបល់អ្នករិះរេម្នាក់សម្រាប់បំភ្លឺផ្លូវចំពោះអ្នកសិក្សាជាបឋមអំពីអរិយធម៌ជាតែប៉ុណ្ណោះដូច្នេះបំណងកូនសិភៅនេះគឺ1ចង់ជួយដោះទាល់អ្នកសិក្សាដែលខ្លួនឯងហើយដែលមានប្រាថ្នាចូលទៅប្រឡងផ្សេងៗដោយតាក់ទងដល់ចំណេះវិជ្ជាខាងវប្បធម៌អរិយធម៌ខ្មែរ2ចង់ជួយបញ្ជាក់ចំពោះមតិអ្នកយល់ច្រឡំថាអរិយធម៌គឺជាអ្វីៗដែលកើតថ្មីៗអ្វីប្លែកៗពីទំនៀមជាតិ
ឲ្យ ងាក បែរ មក យល់ ឲ្យ ច្បាស់ តាម ការ ពិត ទៅ វិញ 3 ចង់ បង្ហាញ ឲ្យ ជន ទូ ទៅ ឃើញ ថា អរិយ ធម៌ ខ្មែរ ពុំ មែន ចម្លង ពុំ មែន ទើប តែ កើត តាម ពួក ប្រចាំ ប្រទេស នោះ ទេ គឺ មាន ផ្ទាល់ ខ្លួន តាំង តា ពី កើត ជា សញ្ជាតិ មួយ នេះ មក ម្លេះ ទី បំផុត ខ្ញុំ សូម ឧទ្ទិស នៅ សភៅ នេះ ផ្សាយ ជូន ដល់ អ្នក សិក្សា ទូទៅ នៅ ក្នុង កម្ពុជា រដ្ឋ ក្រោម ព្រះ រាជ តម្រាស់ ដាស់ តឿន នៃ សម្ដេច សហជីវិន ព្រះ ប្រមុខ រដ្ឋ ដល់ ជា ទី ស្នេហា ស្មើ ជីវិត នៃ យើង រាល់ គ្នា ដែល ព្រះ អង្គ ទ្រង់ តែង មាន ព្រះ ចិន្តា ចង់ ឲ្យ យើង ជា កូន ចៅ បាន ចេះ ដឹង គ្រប់ គ្រប់ គ្នា ឡើង សម ជា សញ្ជាតិ មួយ ដែល មាន អរិយ ធម៌ ជា យូរ ឆ្នាំ មក ហើយ ភ្នំ ពេញ ខែ កញ្ញា 1965 លី ធៀម តេង បញ្ជាក់ ក្នុង ការ បោះ ពុម្ព លើ ទី 2 នេះ ខ្ញុំ បាន កែ សម្រួល និង បាន បន្ថែម សេចក្តី ជា ច្រើន ឲ្យ បាន ក្បោះ ក្បាយ ជាង មុន ដើម្បី ជា ប្រយោជន៍ ដល់ អ្នក សិក្សា ទូទៅ លី ធៀម តេង ថ្ងៃ 28 កុម្ភៈ 1969 បាទ ខ្ញុំ សូម ស្លេះ ការ អាន តែ ត្រឹម នេះ សិន ហើយ ថ្ងៃ ក្រោយ នឹង លើក យក សិក្សា សង្ខេប អំពី អរិយ ធម៌ ខ្មែរ នេះ មក បន្ត អាន ជូន លោក អ្នក នាង ស្ដាប់ តទៅទៀត សម្រាប់ ថ្ងៃ នេះ ខ្ញុំ សូម អរគុណ និង ជម្រាប លា បាទ កំពុងតែស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកផ្សាយតាមរយៈប្រព័ន្ធអន្តរបណ្ដាញពីសហរដ្ឋអាមេរិក